សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកញ៉ាំមុខម្ហូបជារបៀបអូស្ត្រាលីម្ដងគឺងាយស្រួលមែនទែនហើយឆ្ងាញ់ទៀតនេះខ្ញុំមានឆ្អឹងជំនីចៀន2ដុំរោយអំបិលម្រេចបន្តិចដាក់ចៀនលើខ្ទះបើកភ្លើងឲ្យចំអាំងមួយខាងប្រហែលជា 2-3 នាទីរួចត្រឡប់មួយខាងទៀតបន្ថែមទំពាំងបារាំងនិងប៉េងប៉ោះខ្លះចំអិន2នាទីទៀតរួចជាការស្រេចមុខម្ហូបនៅអូស្ត្រាលីគឺងាយងាយអត់សូវមានកំពេចកំប៉ុកច្រើនទេបើមានសាច់ចៀនញ៉ាំហើយគឺកំភ្លេចស្រាងទំពាំងបាយជូរក្រហមរបស់អូស្ត្រាលីគឺត្រូវគ្នាល្អណាស់ធ្វើមកដល់ត្រង់នេះសូមអ្នកទាំងអស់គ្នាជួយជ្រោមជ្រែងនិងគាំទ្រ Facebook Page របស់ខ្ញុំឲ្យបានច្រើនច្រើនព្រោះអី Page របស់ខ្ញុំចិត្តគ្រប់កលការហើយត្រូវការអ្នកតាមដានថ្មីថ្មីចំនួន500អ្នកទៀតនឹងជួយមើលវីដេអូរបស់ខ្ញុំឲ្យបានដល់ចប់ផងតើជួយបានទេខ្ញុំមិនធ្វើឲ្យអ្នកទាំងអស់គ្នាខកបំណងទេសូមអរគុណទុកជាមួយឥឡូវនេះបងវាយអារម្មណ៍មកមើលសាច់ជៀមវិញម្ដងសាច់ជៀមនៅទីនេះគឺផុយឆ្ងាញ់ល្អណាស់ហើយមានជាតិផ្អែមទៀតមិនមែនផ្អែមដូចស្ករទេណាគឺផ្អែមរបៀបមានជាតិតែម្ដងដោយមិនបាច់ប្រើប៊ីចេងឬស្ករឬក៏ទឹកប្រេងខ្យងទេសូម្បីតែខ្លាញ់របស់វាក៏ឈ្ងុយដែរខ្ញុំយល់ថាសាច់ជៀមនៅអូស្ត្រាលីគឺល្អលេខ1ហើយក្នុងពិភពលោកតាមការពិតមិនទាន់បានសាកសាច់ជៀមនៅប្រទេសផ្សេងផ្សេងផងគ្រាន់តែដឹងថាសាច់ជៀមនៅអូស្ត្រាលីនាំចេញទៅក្រៅប្រទេសច្រើនណាស់បើអ្នកទាំងអស់គ្នាបានមកអូស្ត្រាលីកុំភ្លេចសាកមុខម្ហូបមួយហ្នឹងណាគឺល្បីមែនទែនហើយបើអ្នកទាំងអស់គ្នាធ្លាប់បានញ៉ាំសាច់ជៀមនៅប្រទេសផ្សេងផ្សេងព្រមទាំងនៅអូស្ត្រាលីដែរជួយខមមិនខាងក្រោមផងថាតើមួយណាឆ្ងាញ់ជាងតាមការពិតខែត្រជាក់ត្រជាក់អញ្ចេះញ៉ាំសាច់ឈាមទៅគឺជួយកម្ដៅខ្លួនប្រានល្អណាស់មិនដឹងថាកន្លែងដែលអ្នកទាំងអស់គ្នារស់នៅតើជារដូវអ្វីដែរជួយខមមិនខាងក្រោមផងណាចំណែកកន្លែងដែលខ្ញុំនៅគឺរដូវរំខានអញ្ចឹងវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះហើយបើមានខុសឆ្គងអ្វីសូមអភ័យទោសផងហើយក៏សូមអរគុណអ្នកទាំងអស់គ្នាដែលខំតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់ជម្រាបលា